អូខេសួស្តីពុកម៉ែបងប្អូនអ្នកនាងស្វាគមន៍មកកាន់ Channel Create Money Online អូខេនឹងហើយថ្ងៃនេះដែរខ្ញុំមាន website ដែលចង់ចែកជូនពុកម៉ែបងប្អូនអ្នកនាងរកលុយ free ជាមួយ website មួយនេះអូខេ website មួយនេះគឺឡើយអូខេដែលអាចរកលុយបានច្រើនជាមួយ website មួយហ្នឹងនឹងហើយបើសិនជាពុកម៉ែបងប្អូនអ្នកនាងគិតថាចាប់អារម្មណ៍ឬក៏ចូលចិត្តរកលុយតាម website អូខេអាចរកលុយតាមរយៈ website មួយនេះគឺ website ថ្មីសម្រាប់ពុកម៉ែបងប្អូនអ្នកនាងហើយក៏ជា website ថ្មីសម្រាប់ខ្ញុំដែរអូខេហ្នឹងហើយតើឡើយកុំឲ្យខាត់ពេលយូរពុកម៉ែបងប្អូនទាំងអស់គ្នាសូមចុចនៅខាងក្រោម description របស់ខ្ញុំខ្ញុំនឹងដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចុចនៅខាងក្រោម description របស់ខ្ញុំដើម្បីចុះឈ្មោះរកលុយជាមួយ website មួយហ្នឹងអូខេហ្នឹងហើយតោះឥឡូវចុចខាងក្រោម description របស់ខ្ញុំទៅអូខេនៅពេលពុកម៉ែបងប្អូនទាំងអស់គ្នាចុចមកតាម link របស់ខ្ញុំដែលខ្ញុំដាក់នៅខាងក្រោមហ្នឹងអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នាច្បាស់ជាមកទម្រង់បែបនេះអូខេនៅពេលមកដល់ទម្រង់បែបនេះសូមពុកម៉ែបងប្អូនអ្នកគ្នាចុច link allow នេះដើម្បីវាលោតចេញជាទម្រង់មួយនេះដើម្បីងាយស្រួលចុះឈ្មោះអូខេហ្នឹងហើយសូមបញ្ជាក់បន្តិចនៃការចុះឈ្មោះគឺពុកម៉ែបងប្អូនអ្នកគ្នាសូម copy link code account page របស់ពុកម៉ែបងប្អូនអ្នកគ្នានៅកន្លែងនេះ link code ចេះតែក៏ដែរខ្ញុំវាឡៃនេះហ្នឹងសូម copy ឲ្យមក copy ឲ្យអញ្ចឹងនៅពេលដែលពុកម៉ែបងប្អូនអ្នកគ្នា copy ឲ្យសូមយកមកផាសនៅក្លោនហ្នឹងមកដើម្បីងាយស្រួលរកលុយជាមួយនឹង website ហ្នឹងអូខេនៅពេលដែលពុកម៉ែបងប្អូនអ្នកគ្នាបានលុយហើយគ្រាន់តែចុចដកលុយទៅមិនបាច់ចាំបំពេញអីញេញញ៉ៃច្រើនទេហើយយើងអាចដកលុយបានហើយអូខេហ្នឹងហើយតោះឥឡូវឈានចូលទៅការចុះឈ្មោះវិញអូខេហ្នឹងហើយគឺខាងលើហ្នឹងគឺពុកម៉ែបងប្អូនអ្នកនាងដាក់ឈ្មោះពុកម៉ែបងប្អូនអ្នកនាងជាអក្សរអង់គ្លេសអក្សរធំមកហើយទី2គឺ Gmail មកហើយទី3គឺ password ដែលពុកម៉ែបងប្អូនអ្នកនាងដាក់ជាមួយនឹង Gmail វិញហ្នឹងមកអូខេហើយទី4ក៏ Gmail ដែរហើយទី5ដូចដែលខ្ញុំបានបញ្ជាក់ប្រាប់ចឹងគឺលេខកូដរបស់ account page សូមយក copy ពី account page មកខ្ញុំដាក់ cloud នេះចឹងនេះកូដវាគឺរូបរាងចាក់អូខេហ្នឹងហើយសូមគ្រីសនេះកឡោនេះមួយមកហើយឡើយនេះសូមបំពេញកាប់ឆារបស់គេមកលេខ6ខ្ទង់អូខេលេខឡើយនេះមិនយកមកដាក់កឡោនេះដូចគ្នាអូខេហើយចុចខាងក្រោមនេះទៅគឺអូខេគឺអត់មានអីច្រើនទេអូខេហ្នឹងហើយតើឡើយវិលត្រឡប់ទៅជាមួយនឹង website វានឹងវិញជាមួយនឹងការចុះឈ្មោះនៅពេលដែលពុកម៉ែបងប្អូនអ្នកនាងចុះឈ្មោះគឺវាចុះឈ្មោះហើយគឺវាលោតទម្រង់បែបហ្នឹងគឺពុកម៉ែបងប្អូនអ្នកនាងត្រូវយក Gmail ដែលចុះឈ្មោះមិញយកមកដាក់ cloud នោះនេះអូខេឥឡូវចាំតិចតើខ្ញុំសូមបញ្ចូល Gmail តិចតើអូខេនៅពេលពុកម៉ែបងប្អូនអ្នកនាងបញ្ចូល Gmail គឺវាលោតទម្រង់បែបនេះដើម្បីបញ្ចូល Gmail ដែលយើងចុះឈ្មោះហ្នឹងអូខេហ្នឹងហើយចាំពុកម៉ែបងប្អូនអ្នកនាងតម្រូវចុចនៅកន្លែងនេះវិញដើម្បីចូលទៅក្នុង website មួយហ្នឹងដើម្បីរកលុយ free ជាមួយ website មួយហ្នឹងអូខេនៃការរក free ជាមួយ website មួយហ្នឹងគឺពុកម៉ែគឺគេឲ្យពុកម៉ែបងប្អូនអ្នកនាងចំនួន 10,000 កាក់សម្រាប់ទិញហាងដើម្បីលក់នេះគ្រឿងដូចជាថ្នាំពេទ្យថ្នាំអីពេទ្យអូខេដូចជាបងបាត់អីវ៉ាន់ហ្នឹងអូខេហ្នឹងហើយចាំពុកម៉ែបងប្អូនអ្នកនាងតម្រូវចូលក្លោនទី2មកដើម្បីទី
ទិញហាងមួយដើម្បីលក់ជាមួយនឹងថ្នាំពេទ្យនឹងអូខេគឺច្រើនមែនតើនេះអូខេនៃការរកលុយជាមួយនេះកម្លាំងខ្លាំងនេះបើសិនជាពួកបងប្អូនតោះគ្នាមានលុយដាក់យកអាចុងក្រោយគេនេះបានច្រើនអូខេហ្នឹងហើយតើឥឡូវយើងមាន10,000សេវ៉ាសម្រាប់ទិញជាមួយនឹង website វិញហ្នឹងអូខេឥឡូវយើងរកទៅដូចជានេះ5,000អញ្ចឹងយើងអាចទិញបាន2អញ្ចឹងយើងទិញតែហ្នឹង2មកអូខេហ្នឹងហើយឥឡូវខ្ញុំសូមចុចទិញអូខេឥឡូវខ្ញុំបាន1ហើយនេះសូមចុចទិញមួយទៀតតែម្ដងអូខេហ្នឹងហើយនេះ2ពុកម៉ែបងប្អូនអ្នកនានៅកន្លោនេះដែលយើងបានទិញយើងមើលកន្លោខាងក្រោមនេះហើយកន្លោនេះឃើញខុសគ្នាកន្លោនេះមាន2កន្លោនេះ0អូខេដោយសារតែខ្ញុំបានទិញកន្លោនឹងវា2ហ្នឹងហ្នឹងហើយឥឡូវលុយខ្ញុំនៅកន្លែងនេះបាត់អស់ហើយដោយសារតែខ្ញុំបានទិញហ្នឹងហើយអូខេនៃការប្រមូលផលគឺអត់បាក់ទេពុកម៉ែបងប្អូនអ្នកនាសូមចូលកន្លោទី2ហ្នឹងអញ្ចឹងនៃការប្រមូលផលមិញក៏ខ្ញុំចុចព្រាមឥឡូវឡើងបានប៉ុណ្ណាគឺលឿនមែនតើពុកម៉ែបងប្អូនអ្នកនាហើយនៅពេលដែលចង់ប្រមូលផលពុកម៉ែបងប្អូនអ្នកនាអាចចុចនឹងក្រោមនេះបានប្រមូលហើយយកទៅលក់ជាមួយនឹង website នឹងអូខេហ្នឹងហើយចុចកន្លែងនេះតែអូខេនៅពេលដែលចុចប្រមូលផលហើយច្បាស់ជាលុយមកដល់តម្រងបែបនេះចឹងពុកម៉ែបងប្អូនអ្នកនាសូមចុចខាងក្រោមនេះតែដើម្បីលក់ហើយលុយនឹងវានឹងរត់ចូលក្លោននេះដល់ខ្លួនឯងអូខេហ្នឹងហើយអញ្ចឹងមួយទៀតមួយទៀតជាមួយយើងរើជាមួយមិនដឹងថាវារើតាមរយៈថ្ងៃឬក៏អីអត់ទេខ្ញុំសាកមើលសិនឥឡូវខ្ញុំសាកមើលសិនអូខេណ៎ហើយណៃគឺ website ហ្នឹងគឺអត់មានឲ្យយើងរើអីច្រើនក្រៅពីការចុះឈ្មោះអីជាមួយ website មួយហ្នឹងឬក៏យើងទិញហាងបានតែប៉ុណ្្នឹងទេយើងអត់អាចរកក្រៅបានទេយើងអាចរក free ជាមួយក្រៅបានទេយើងរកបានតែប៉ុណ្្នឹងអូខេអញ្ចឹងជាមួយនឹងការរកលុយជាមួយ website មួយហ្នឹងគឺងាយស្រួលទេដូចខ្ញុំបានប្រាប់ពុកម៉ែបងប្អូនអ្នកនាងអញ្ចឹងគាត់ចោះឈ្មោះហើយហើយយើងយកលុយ10,000កាក់ហ្នឹងដើម្បីទៅទិញហាងលក់ថ្នាំពេទ្យដើម្បីចំណេញលុយនៅក្នុង website មួយហ្នឹងអូខេហ្នឹងហើយគឺវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាពុកម៉ែបងប្អូនគេថាចូលចិត្តហ្នឹងហើយអាច comment ឲ្យ like នៅខាងក្រោមវីដេអូរបស់ខ្ញុំហើយជួយ subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីតាមដាននៅក្នុង channel Cake Money Online របស់ខ្ញុំអូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ